ចេះពីរបៀបដាក់ព្រិលរូបភាពរបស់គេនៅខាងក្រោយបែបនេះអត់ឧទាហរណ៍អ្នកនរគ្នាទៅដើរលេងកន្លែងណាអញ្ចឹងទៅថតជាប់បណ្ណាគេអញ្ចឹងណាយើងអាច blur រូបគេបានអញ្ចឹងយើងដាក់វីដេអូដែលយើងចង់កាត់រួចរាល់តមកយើងរើសយក sticker ដែលយើងចង់ដាក់បាំងបងស្រឡាញ់ sticker មួយណាយើងដាក់ sticker មួយហ្នឹងទៅតែត្រង់ថាកន្លែងហ្នឹងគឺយើងត្រូវការ CapCut Pro ទើបអាចធ្វើបានរបៀបមួយទៀតគឺ free ហ្មងយើងចង់បាំងមុខគេដល់កន្លែងណាគឺយើងអូសដល់កន្លែងហ្នឹងទៅមកទៀតយើងរើសយកមើលពាក្យថា tracking កន្លែងនេះវីដេអូមុនណាក៏ខ្ញុំបានធ្លាប់បានធ្វើម្ដងដែរអញ្ចឹងអ្នកទាំងអស់គ្នាសេរីទៅចង់វារត់បាំងមុខកន្លែងណាគឺយើងដាក់កន្លែងហ្នឹងមកហើយយើងពង្រួមវាតាមហុំរបស់ដែលយើងដាក់ណាពីយើងពង្រួមអីអស់ហើយគឺយើងអ្នកទាំងអស់គ្នាចុចកន្លែង start tracking ហ្នឹងទៅគឺបានហើយបញ្ជាក់ម្ដងទៀតតតែ CapCut Pro ទើបអាចធ្វើបានសម្រាប់កន្លែងនេះគឺអ្នកទាំងអស់គ្នាត្រូវមានវីដេអូ2 copy វាមកហើយយើងដាក់ overlay មកបន្ទាប់មកគឺយើងត្រូវ remove background វាចឹងបើសិនជាអ្នកទាំងអស់គ្នាមាន2បើមាន2នាក់អ្នកទាំងអស់គ្នាចូលកន្លែង custom remove remove តែកន្លែងណាដែលយើងចង់ដាក់ព្រិលបញ្ជាក់ឲ្យម្ដងទៀតគឺកន្លែងណាដែលយើងចង់ដាក់ព្រិលហើយយើងចូលកន្លែង mask មកអ្នកទាំងអស់គ្នាមើលតាមវីដេអូរបស់ខ្ញុំនឹងខ្លះទៅហើយខ្ញុំនឹងបញ្យល់ខ្លះៗហើយយើងយកមើលពាក្យថា video effect ហើយយើងដាក់កន្លែង blur ហ្នឹងគឺបានហើយបងបងវាមួយនេះគឺយើងអាចប្រើបានទូទៅហ្មងហើយវាសុក្រិតជាងពេលដែលយើងដាក់ sticker បាំងនៅលើមុខ។